ជាបាទសូមអញ្ញាតមកកាយគ្រប់ជំរាបសួរលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនលោកយាយលោកតាពូមីអ៊ំនិងក្មួយៗទាំងអស់ជាទីគោរពរាប់អានបាទស្វាគមន៍ដល់ប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមរយៈសង្គមបាទជាពិសេសគឺបងប្អូនដែលចូលមកកាន់ Channel របស់ ញ៉ឹងសម្រាប់ថ្ងៃនេះសូមអនុញ្ញាតនាំរំបងប្អូនទាំងអស់មកតាមដានស្ដាប់នៅរឿងរ៉ាវអគីភ័យមួយបាទគេថាបានឆេះឆាប់តិចតែម្ដងក្លឹបកំសាន្ត 50 ប្រាំបាទយីហោគឺ 50 ប្រាំក្លឹបកំសាន្តណាយីហោឈ្មោះថា 50 ប្រាំឥឡូវត្រូវបានអគីភ័យឆាប់ឆេះអស់ស្ទើរតែទាំងស្រុងទាំងម្ដងនៅលើងងឹតនេះតែម្ដងប្រិមិត្តបាទ ចឹងដើម្បីជ្រាបឲ្យបានច្បាស់ថាការខូចខាតអស់ប្រមាណទៅនឹងមានប៉ះពាល់ដល់អាយុជីវិតដែររត់ក៏សូមប្រិមិត្តបាទតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាទប្រិមិត្តទីមិត្តតាមការបង្ហោះព័ត៌មានជាបឋមនៅឡាយទេបាទតាមរយៈផេកស្នងការនគរបាលរាជធានីភ្នំពេញនៅល្ងាចថ្ងៃទី21មួយតុលា2021បានបញ្ជាក់ថាមានករណីអគ្គីភ័យមួយបានឆាបឆេះក្លឹបកំសាន្តមកកន្លែងដែលមានឈ្មោះថាក្លឹប 50 ប្រាំបាទ ប្រិយមិត្តទីរាប់អានតាមព័ត៌មានបឋមនៅឡាយបានបញ្ជាក់ឲ្យដឹងផងដែរថាក្លឹប 50 ប្រាំនេះបាទគឺស្ថិតនៅទីតាំងផ្លូវលេខ 240 បាក់កាយនឹងផ្លូវ 55 តែម្ដងគឺក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញបាទប្រិយមិត្តទីស្រឡាញ់បាទនៅមិនទាន់មានការបញ្ជាក់ថាតើបាទខូចខាតនៅទ្រព្យសម្បត្តិ របស់បងប្អូនយើងអស់ប៉ុន្មានទេក៏ដូចជាមិនមានការបញ្ជាក់លម្អិតថាមានប៉ះពាល់ឬក៏របួសដល់អាយុជីវិតបងប្អូនយើងនៅឡើយទេបាទគឺថាអត់ទាន់មានទេបើសិនជាមានព័ត៌មានលម្អិតពាក់ព័ន្ធទៅនឹងពីភ័យនេះបាទខ្ញុំបាទសូមជម្រាបជូនប្រិមិត្តបន្ថែមទៀត បាទអញ្ចឹងសូមប្រិមិត្តទាំងអស់មេត្តាប្រុងប្រយ័ត្នសម្រាប់រំនៅឋានក៏ដូចជាក្លឹបកំសាន្តបាទភោជនីយដ្ឋានផ្សេងផ្សេងដែលប្រើអគ្គិសនីជាប្រចាំបាទត្រូវមានបញ្ឆេះហ្គាសត្រូវមានភ្លើងបើកជាប្រចាំបាទត្រូវមានតាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទត្រូវមានបំពង់ពន្លត់អគ្គិភ័យបាទសម្រាប់ពន្លត់នឹងទុកនៅក្នុងទីតាំងដែលយើងរត់ទទួលទាននឹងបាទឲ្យបានត្រឹមត្រូវហើយពិសេសនោះគឺ ការប្រើចរន្តអគ្គិសនីត្រូវមានប្រព័ន្ធតបណ្ដាញឲ្យបានគត់មុតជាពិសេសគឺតាមបច្ចេកទេសស្តង់ដារតែម្ដងមកកុំឲ្យមានករណីកើតឡើងច្រើនតែកើតឡើងដោយសារផ្ទុះសេសាភ្លើងដោយសារបាទការអុជទៀនធូបបាទដោយសារប្រព័ន្ធហ្គាសបាទធុងហ្គាសឬកំប៉ុងហ្គាសក៏អាចធ្វើជាបានដែរមួយទៀតគឺការហុកបារីនិងការស្តុប ស្តុបសាំងឬក៏ស្តុបវត្ថុណាដែលអាចងាយនឹងឆេះបាននៅក្នុងផ្ទះ អញ្ចឹងសូមប្រិមិត្តមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យមែនទែនបាទមុននឹងចេញដំណើរទៅក្រៅឲ្យទៀនធូបត្រូវពន្លត់មុននឹងចេញដំណើរទៅខាងក្រៅត្រូវបិទបារ៉ែតភ្លើងបាទបិទទឹកបិទភ្លើងមើលប្រព័ន្ធអគ្គិសនីមើលប្រព័ន្ធហ្គាសរបស់យើងឲ្យបានត្រឹមត្រូវបាទចាំច្បាស់សូមបញ្ចប់នៅក្រុមសាររួមតែត្រឹមនេះសន្យាជួបគ្នាពីក្រោយបាទអរគុណដល់ប្រិមិត្តដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់គ្រប់ជូនពរឲ្យបងប្
ពីគ្រោះធម្មជាតិគឺគ្រោះទឹកលិចលង់នៅទាំងដងឲ្យបានជៀសវាងបបវាជាឆ្ងាយបាទសម្រាប់មហាគ្រួសារខ្មែរយើងទាំងអស់គ្នាក៏ដូចជាមនុស្សជាតិទាំងមូលកុំឲ្យជួបប្រទះនៅបញ្ហាទាំងអស់នេះបាទសូមឲ្យបានសុខសប្បាយទាំងអស់គ្នាទាំងដងបាទមួយទៀតគឺក៏បាទសូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាកើតមានដោយអចេតនាកន្លែងណានោះក៏សូមប្រិមិត្តមេត្តាខមមិនមកបាទចូលរួមជាមតិរបស់មកបាទខ្ញុំបាទនឹ
ដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតលោកកាយគ្រប់លីប្រិយមិត្តទាំងនេះសន្យាជួបគ្នាពេលក្រោយសូមអរគុណ